这些是我的衣服 These are my clothes ទាំងនេះគឺជាសម្លៀកបំពាក់របស់ខ្ញុំ我想睡觉我想睡觉 I want to sleep ខ្ញុំចង់គេង桌上有3个杯子桌上有3个杯子 There are 3 cups on the table មានពែងចំនួន3នៅលើតុ这个房间里有台电视这个房间里有台电视 There is a television in this room មានទូរទស្សន៍មួយនៅក្នុងបន្ទប់នេះ你到狗在哪你到狗在哪 Where is your dog តើឆ្កែរបស់អ្នកនៅឯណា猫在椅子上睡觉猫在椅子上睡觉 Cat is sleeping on the chair ឆ្មាគឺកំពុងតែដេកនៅលើកៅអី喂你爸爸在家吗喂你爸爸在家吗 Hey your dad home សួស្ដីចាតើប៉ារបស់អ្នកនៅផ្ទះទេ汪小姐现在在家汪小姐现在在家汪小姐 is at home now ចាកញ្ញាវាងគឺនៅផ្ទះឥឡូវនេះ这个杯子很好看这个杯子很好看 This cup looks nice 杯នេះមើលទៅស្អាត杯子在桌子上杯子在桌子上 The cup is on the desk 杯គឺនៅលើតុ这是我的电脑这是我的电脑 This is my computer នេះគឺជាកុំព្យូទ័ររបស់ខ្ញុំ我的电脑在哪我的电脑在哪 Where is my computer តើកុំព្យូទ័ររបស់ខ្ញុំនៅឯណា这个房间有一台电视这个房间有一台电视 There is a TV in this room មានទូរទស្សន៍មួយនៅក្នុងបន្ទប់នេះ我爱看电视我爱看电视 I love watching TV ខ្ញុំចូលចិត្តមើលទូរទស្សន៍请开电视请开电视 Turn on the TV please សូមបើកទូរទស្សន៍我回家的时候他在睡觉我回家的时候他在睡觉 He was sleeping when I came home គាត់កំពុងតែគេងពេលខ្ញុំបានមកដល់ផ្ទះចា你爸爸什么时候回家你爸爸什么时候回家 When is your father going home តើពេលណាដែលលោកប៉ារបស់អ្នកត្រឡប់មកផ្ទះវិញ不爱坐在桌子上对不起不要坐在桌子上 Do not sit on the desk សូមកុំអង្គុយនៅលើតុ电脑在桌子上电脑在桌子上 The computer is on the table កុំព្យូទ័រគឺនៅលើតុ书在这里书在这里 The book is here សៀវភៅគឺនៅទីនេះ